បាទសួស្តីអស់លោកអ្នកនាងកញ្ញានិងមិត្តស្ដាប់ក្នុងសង្គម Facebook ជាទីគោរពស្រឡាញ់រាប់អានខ្ញុំបាទបានដឹងហើយបានទទួលហើយកាលពីថ្មីថ្មីនេះលោកអ្នកបងប្អូនបានស្ដាប់ព្រឹត្តិការណ៍ថ្មីថ្មីហើយនឹងដំណើរចំពោះសរុបយុទ្ធធរហើយក៏បានឆ្លើយមកវិញដោយរីករាយខ្លះថាប្រវត្តិសាស្ត្រការពិតចេញហើយខ្លះថាសៀងសាក់ខ្លះថាបានអ្នកណាមិនស្ដាប់ច្បាស់ជាស្ដាយក្រោយគឺខ្ញុំបានទទួលដំណឹងជាច្រើនជាងនេះទៅទៀតចំពោះការពេញចិត្តពេញថ្លើមរបស់បងប្អូននិងអស់លោកអ្នកដែលបានស្ដាប់ការរាយរ៉ាប់របស់ខ្ញុំឥឡូវនេះព្រឹត្តិការណ៍ថ្មីថ្មីលើកទី8ចាប់បន្តទៀតហើយលើកមុនព្រឹត្តិការណ៍ថ្មីថ្មីលើកទី7ឥឡូវនេះបន្តបន្តជប់គ្នារដឹកនេះគឺនៅក្នុងព្រឹត្តិការណ៍ថ្មីថ្មីលើកទី8សុទ្ធតែហេតុអីបានជាខ្ញុំប្រញាប់ប្រញាល់ម្ល៉េះហេតុអីបានជាខ្ញុំប្រញាប់ប្រញាល់ពីទី7មកទី8លឿនម្ល៉េះព្រៀមព្រៀមម្ល៉េះតែខ្ញុំប្រឹងធ្វើប្រឹងនិយាយឲ្យបានលឿននេះខ្ញុំខ្លាចតែម្យ៉ាងទេខ្ញុំអត់ខ្លាចអីទាំងអស់ខ្ញុំសូមជម្រាបបងប្អូននៅក្នុងសង្គម Facebook ខ្ញុំខ្លាចតែម្យ៉ាងគាត់គឺខ្ញុំខ្លាចពូអាយ៉ងខ្ញុំខ្លាចពូអាយ៉ងហ៊ុនសែនវិញនាំគ្នាធ្វើជញ្ជាំងបិទអាកាសដល់វាធ្វើជញ្ជាំងបិទអាកាសទៅច្បាស់ជាយើងដាច់ការទាក់ទងគ្នាហើយខ្ញុំខ្លាចគេធ្វើជញ្ជាំងបិទអាកាសទៅ Facebook រត់អត់រួចខ្ញុំខ្លាចតែប៉ុណ្្នឹងអញ្ចឹងហើយខ្ញុំខំនិយាយឲ្យបានច្រើនមុននឹងគេធ្វើជញ្ជាំងបិទអាកាសខ្លាចតែគេបិទអាកាសទៅ Facebook ក៏ដើរមិនរួចអ៊ីនធឺណិតក៏ដើរមិនរួច Vivo ហើយយើងច្បាស់ជាអត់មានអនាគតទាំងទេនេះហើយជាការទួយបារម្ភរបស់ខ្ញុំខ្ញុំខ្លាចតែប៉ុណ្្នឹងបើអញ្ចឹងមុននឹងអាយ៉ងហ៊ុនសែនធ្វើជញ្ជាំងបិទអាកាសបានខ្ញុំនិយាយចុះទៅអស់ចិត្តនិយាយដើម្បីឲ្យបងប្អូនបានដឹងខ្ញុំអត់ចង់បានអីក្រៅពីឲ្យបងប្អូនបានដឹងទេបើបងប្អូនបានដឹងហើយនោះហើយជាវត្ថុបំណងដ៏ពិសិដ្ឋរបស់ខ្ញុំព្រោះខ្ញុំនិយាយនេះនិយាយដោយផ្ទាល់ដោយការឆ្លងកាត់ក្នុងប្រវត្តិសាស្ត្រដោយផ្ទាល់ផ្ទាល់តែម្ដងនេះសូមបងប្អូនជ្រាបជាព័ត៌មានតើតើនេះខ្ញុំមានរឿងអីខ្ញុំមានអីនៅក្នុងព្រឹត្តិការណ៍ថ្មីថ្មីទីមួយនេះជាដំបូងខ្ញុំបានឮឈ្មោះវ៉ាកឹមហុងឈ្មោះវ៉ាកឹមហុងហ្នឹងគេថាម៉េចគេថាផែនទីដែលតម្កល់ទុកនៅ UN នោះចាស់ប្រកាសអញ្ចឹងត្រូវពីសាធារណមតិបានមានយោបល់ជាច្រើនថាវ៉ាកឹមហុងបានយកផែនទីដែលវៀតណាមកំពុងវាហើយវ៉ាកឹមហុងក៏តថាផែនទីដែលតម្កល់ទុកនៅ UN នោះវាចាស់វាដាច់របាច់របោចអស់ហើយដូច្នេះហើយសម្ដេចនាយករបស់គាត់ហ្នឹងទៅយកពី UN មកហើយទៅឲ្យវៀតណាមបោះពុំជាថ្មីគឺតយកអាកលិចសម្ដេចរបោចហ្នឹងតប៉ះពន់ទៅឲ្យវៀតណាមរបស់គាត់ហ្នឹងជារៀបច្បងរបស់គាត់ហ្នឹងបោះពុំសារជាថ្មីអញ្ចឹងយើងសួរថាវ៉ាកំហុងនឹងនិយាយនឹងត្រូវទេនិយាយនេះចេះតែនិយាយឲ្យតែរួចគឺចេះតែនិយាយតាមតែច្បាយបង្គាប់មែនទេយើងជឿដែរយើងជឿថា UN នឹងគេទុកផែនទីរាប់រយប្រទេសមិនមែនទុកតែផែនទីប្រទេសខ្មែរមួយទេផែនទីរាប់រយប្រទេសដែលជាសមាជិករបស់អង្គការសហប្រជាជាតិគឺ UN ទុកទាំងអស់ហើយយល់ថា UN នឹងគេល្ងង់ដល់ថ្នាក់ទុកផែនទីឲ្យកលាតកាត់ចឹងហីមិនមែនទេតាមពិតគ្មានប្រហែលគ្មានដៃគ្មានដោយទេគេមិនល្ងង់ដល់ថ្នាក់ចឹងទេបាទកុំឲ្យនិយាយនេះគ្រាន់តែនិយាយនឹងនិយាយមិនទៅដែរដូច្នេះការនិយាយរបៀបនេះគឺគ្មានន័យគ្មានអីទាំងអស់មិនសមធ្វើជាគណៈកម្មការព្រំដែនទេបើនិយាយខ្លួនអង្គបាលទៅអញ្ចឹងនោះអញ្ចឹងយើងមើលតទៅទៀតតសម្ដីហ្នឹងវាត្រឹមត្រូវឬទេខ្ញុំថាមិនត្រឹមត្រូវទេព្រោះ UN គេមិនមែនខ្វះការទុកដាក់ទេគេចេះទុកដាក់ណាគេធ្វើដល់ប្រធានពិភពលោកមិនគេណាស់ធ្វើប្រធានព្រំដែនដោយវាកំហុងមកកវិចនឹងមិនដាក់មើលរបស់ហ្នឹងទេអញ្ចឹងដូចគំនិយាយរបៀបនេះទៀតវ៉ាកំហុងទី2វ៉ាកំហុងថាម៉េចគេថាយើងបានយកផែនទីកម្ពុជាទៅតម្កល់ទុកនៅអង្គការសហប្រជាជាតិឆ្នាំ1964តាមបញ្ជារបស់សម្ដេចសីហនុត្រូវទេនិយាយអញ្ចឹងតើតានិយាយនឹងត្រឹមត្រូវទេស្ដាប់ម្ដងទៀតថាយើងបានយកផែនទីកម្ពុជាតែតម្កល់ទុកនៅអង្គការសហប្រជាជាតិតាមបញ្ជារបស់សម្ដេចសៀនុតើវ៉ាកំហុងប្រើពាក្យយើងនេះចង់សម្ដៅអ្នកណាឥឡូវយើងនឹងគឺវ៉ាកំហុងមួយហើយអ្នកណាមួយទៀត
វ៉ាកំហុងត្រូវចេះប្រើពាក្យខ្មែរឲ្យច្បាស់ពាក្យថាយើងគឺខ្លួនឯងមួយនិងអ្នកណាផ្សេងទៀតដែរហើយវ៉ាកំហុងត្រូវគិតកន្លែងនឹងថាយើងយកផែនទីទៅតម្កល់តាមបញ្ជារបស់សម្តេចជានុនិយាយខុសត្រឡះខុស90អង្សានោះខុសពេកមេឃនឹងដីកាលពីឆ្នាំ1964ខ្ញុំដឹងច្បាស់ថាសម្តេចសីហនុអត់បានបញ្ជាវ៉ាកំហុងឲ្យយកផែនទីខ្មែរទៅតម្កល់ទុកនៅអង្គការសហប្រជាជាតិទេគឺសម្តេចនរោត្តមសីហនុយកទៅព្រះអង្គឯងយកទៅតម្កល់ព្រះអង្គឯងដោយព្រះអង្គឯងដោយខ្លួនឯងព្រះអង្គច្បាស់ជាមិនបានបញ្ជាអ្នកណាទេដូច្នេះវ៉ាកំហុងកុំនិយាយប្រេះប្រាទៀតត្រូវរៀននិយាយខ្មែរម្ដងទៀតខ្ញុំសូមប្រាប់វ៉ាកំហុងឲ្យច្បាស់ថាពួកមានមនោគមវិជ្ជាបារាំងបំផ្លាញកម្ពុជាអស់ច្រើនណាស់មើលណាបកមើលប្រវត្តិសាស្ត្រតាំងពីដើមមកពួកអ្នកមានមនោគមវិជ្ជាទៅពីប្រទេសបារាំងបំផ្លាញកម្ពុជាច្រើនណាស់ជាក់ស្ដែងតាំងពីឆ្នាំ1991រហូតដល់ឥឡូវនេះរហូតដល់2015នេះកាលខ្លះបំផ្លាញកម្ពុជាគឺសឹកតែទៅពីបារាំងទាំងអស់ទីមួយគឺនរោត្តមរណឫទ្ធិបំផ្លាញកិច្ចប្រឹងប្រែងប៉ារីសទីពីរសំរៀងស៊ីនិយាយគ្មានដឹងក្បាលឡើងទៅទៀតទៅរំខានទៅធ្វើអីធ្វើអីរំខានហ្នឹងហើយទី3ថាកំហុងខ្លួនឯងរឿងព្រំដែនឬអីហ្នឹងបំផ្លាញគ្មានដឹងក្បាលឡើងទៅទេហាន់ហោចអស់ហើយដូច្នេះមិនពិបាកនិយាយពីរឿងមុននេះសូម្បីតែថ្មីថ្មីនេះកម្ពុជាធ្លាក់ដណ្ដាបដោយសារតែពួកទៅពីបារាំងហ្នឹងដូច្នេះថាកំហុងត្រូវរៀននិយាយម្ដងទៀតខ្ញុំសូមអំពាវនាវប្រាប់បងប្អូនឲ្យច្បាស់ក្នុងរឿងហ្នឹងថាកាលពីឆ្នាំ1964គឺសម្តេចនរោត្តមសីហនុយកផែនទីទៅតម្កល់នៅអង្គការសហប្រជាជាតិដោយព្រះអង្គឯងមិនមែនបញ្ជាវ៉ានហុងស្អីគេនឹងឲ្យទៅដាក់ទេដោយពាក្យដែលនិយាយនោះទេនិយាយនេះខុសហើយមួយទៀតបន្ទាប់មកថ្មីថ្មីនេះយើងឃើញយ៉ាងម៉េចយើងឃើញអាយ៉ងហ៊ុនសែនសរសេរសម្បុតទៅខ្ចីផែនទីកម្ពុជាគឺផែនទីដើមពីអង្គការសហប្រជាជាតិដើម្បីយកមកផ្ទៀងផ្ទាត់ទៀងនឹងស្អីគឺផ្ទៀងនឹងផែនទីដែលខ្លួននោះដែលវ៉ាកំហុងនឹងហ៊ុនសែនខ្លួនឯងនោះប្រកាន់យកមកបោះបង្គោលអីឲ្យញ៉ៃប្រមាណកន្លងកន្លងទៅនេះមកផ្ទៀងនឹងផែនទីនឹងកន្លែងនេះខ្ញុំសូមទទួលស្គាល់ថាត្រឹមត្រូវមួយត្រង់ UN ឲ្យមិនឲ្យចូលបណ្ដឹងទេប៉ុន្តែថាត្រឹមត្រូវត្រង់ម៉េចដូចខ្ញុំប្រាប់ហើយថាប្រៀបធៀបហេតុនឹងផលឲ្យឃើញដូចគ្នាខ្ញុំសូមកោតសរសើរអាយ៉ងហ៊ុនសែនត្រង់ចេះងារមកសុំខ្ចីផែនទីពី UN ជាផែនទីហេតុហើយផែនទីដែលបោះព្រំដែនរាល់ថ្ងៃដែលមានរឿងរញ៉េរញ៉ៃនេះជាផែនទីផលអញ្ចឹងយកហេតុទៅប្រៀបធៀបទាំងផលតើវាដូចគ្នាឬមិនដូចចុះបើប្រៀបទៅវាអត់ដូចគ្នាផែនទីដើមវាអត់មានតំបន់សរទេផែនទីដើមវាអត់មានតំបន់ស៊ីត្រួតគ្នាអីអីគេទេនោះអញ្ចឹងអ្នកណាទទួលខុសត្រូវគិតយ៉ាងម៉េចបើប្រៀបធៀបទៅវាអត់ឃើញដូចគ្នាទេអាដើមវាអត់មានតំបន់សរទេវាអត់មានតំបន់ស៊ីត្រួតគ្នាទេហើយអាចុងនេះផែនទីសប្តាហ៍ថ្ងៃតែថាតំបន់សរស្អីស្អីហ្នឹងវាមានទៅវិញបើប្រៀបទៅវាខុសគ្នាអញ្ចឹងសួរថាគិតយ៉ាងម៉េចតើអ្នកណាទទួលខុសក្នុងរឿងហ្នឹងអត់យកអ្នកទទួលខុសត្រូវទេយកតែអ្នកទទួលខុសអ្នកណាមានទទួលខុសក្នុងរឿងនេះនឹងមិនក្បត់ទេអញ្ចឹងអញ្ចឹងយកទៅយកទៅព្រីទៅហើយបើអាយ៉ងហ៊ុនសែនទៅតែនឹងខ្ចីផែនទីថ្មីថ្មីនេះទៅតែនឹងសរសេរសម្បត្តិខ្ចីផែនទីពី UN ចុះវ៉ាកំហុងដែលថាសម្តេចនាយកបានយកផែនទីចាស់ទៅឲ្យវៀតណាមបោះហ្នឹងគិតយ៉ាងម៉េចបើទៅនឹងខ្ចីសោះហេតុអីក៏វ៉ាកំហុងខ្លួនឯងថាបានទៅយកផែនទីចាស់ល្អឯងល្អឯណាហ្នឹងឲ្យវៀតណាមបងពុំតែហ្នឹងយ៉ាងម៉េចហ្នឹងតែខុសឬទៅដូច្នេះក្រិនតារោប៉ុណ្ណឹងទៅដឹងច្បាស់ថាវ៉ាកំហុងនេះក្បត់នឹងហ៊ុនសែនទៀតក្បត់លើក្បត់ក្បត់លើក្បត់ដូច្នេះអ្នកពីរនាក់ហ្នឹងចាប់ដោតដៃបាក់គ្នាហើយតាមពិតផែនទីដែលថាល្អឯងហ្នឹងគឺអត់ទេគឺផែនទីហ្នឹងគឺយួនបោះរឆា85ពិតប្រកបមែនពីព្រោះនៅឆ្នាំ85សូម្បីតែថៃក៏បោះផែនទីដែរខ្ញុំក៏ឃើញផែនទីថៃដែរផែនទីថៃកាលហ្នឹងព្រំដែនខាងកើតរបស់ថៃនៅទន្លេមេគង្គអត់មានភ្នំពេញអត់មានបាត់ដំបងអត់មានជីមៀបអីនៅស្រុកខ្មែរទេអញ្ចឹងនៅ85ហ្នឹងពេលហ្នឹងគឺពួកនឹងបោះផែនទីអញ្ចឹងដូច្នេះការដែលថាហ៊ុនសែនយកផែនទីល្ហែកទៅឲ្យយួនបោះអីពីកាលហ្នឹងគឺខុសស្រឡះប្រហ៊ុនសែនទើបខ្ចីផែនទីនឹងថ្មីថ្មីនេះសោះ
ដូច្នេះវ៉ាគឹមហុងនិងហ៊ុនសែនត្រូវចេញមុខទទួលខុសត្រូវក្នុងរឿងនេះទាំងពីរអ្នកនេះហើយទាំងពីរអ្នកគ្នាឯងត្រូវរកឲ្យឃើញអ្នកណាខុសច្រើនជាងគេបន្តមកទៀតបញ្ហាទី4បញ្ហាទី4យើងឃើញមិនថ្មីថ្មីនេះយើងឃើញគណៈកម្មការគណៈកម្មការអីគណៈកម្មការចោជាដែនគណៈកម្មការចោជាដែនខ្មែរយូននេះគឺប្រជុំគ្នាយូននេះមិនចោតើហើយមិនចោពីខាងក្រៅហើយខ្មែរនេះមិនចោដែរដូចខ្ញុំថាហើយខ្ញុំប្រាប់លោកមុនថាគណៈកម្មការចោនោះមកពីស្អីមកពីរាជរដ្ឋាភិបាលចោបើរាជរដ្ឋាភិបាលចោឯកូនកូនចៅទាំងប្រមាណនេះក៏មិនចោតែទាំងអស់នឹងឥឡូវយើងឃើញគណៈកម្មការចោប្រជុំប្រជុំយ៉ាងម៉េចចាប់ផ្ដើមឡើងនិយាយសិតទៅប្រជុំបិទទ្វារនឹងតើរឿងនឹងរឿងអីរឿងផ្ទាល់ខ្លួនឬក៏រឿងសតិឬក៏រឿងជាតិទាំងនោះមករឿងជាតិខ្លាចអីមិនក៏មិនឲ្យជាតិដឹងមិនក៏មិនឲ្យអ្នកកសែតផ្សាយឲ្យមតិជាតិដឹងចាំបិទទ្វារទៅហើយបើយើងមិនល្អនោះអាការបិទទ្វារអាការនេះវាបានន័យថាម៉េចវាបានន័យថាខុបខិតវាមិនមែនប្រជុំនេះអានឹងមកខុបខិតមកខ្សឹបគ្នាតាបើយើងទៅចោលសតសាប្រជុំរបៀបនឹងក៏ចោលប្រជុំមកមិនមែនគណៈកម្មការជាតិប្រជុំដើម្បីប្រយោជន៍ជាតិទេបើប្រយោជន៍ជាតិចុះអ្នកកសែតមិនក៏មកគេដឹងផងដើម្បីគេផ្សាយប្រាប់ជាតិទៅដូច្នេះការប្រជុំនេះគឺមិនមែនជាគណៈកម្មការជាតិឬក៏មិនជាគណៈកម្មការតំណាងឲ្យប្រទេសជាតិនេះទេគឺចោលសោះសាបទីមួយគឺមិនឲ្យជាតិដឹងមិនឲ្យជាតិឃើញគ្រាន់តែឲ្យគេទៅមកភេទពេញគេចេញវិញនេះទី1ចុះប្រជុំបានហើយយ៉ាងម៉េចទៀតប្រជុំបានហើយនឹងគិតពីអ្នកកសែតទៀតអត់ឲ្យដឹងទៀតហើយបានកដាស់មកសលឹកនោះហើយចុះទៅយល់ទៅយល់ទៅចែកអ្នកមើលទៅយល់ចែកអ្នកផ្សាយទៅសំដីរបៀបនេះមិនមែនសំដីអ្នកដឹកនាំទេណែក្នុងការសុំអ្នកកសែតផ្សាយណាសុំគេផ្សាយណាសូមបីតែយើងមនុស្សធម្មតាអ្នកទៀតអ្នកតូចដែលយើងជាសមុទ្រឥឡូវឧបមាដូចថាមានអ្នកកសែតមួយហើយយើងចង់ផ្សាយក្នុងកសែតគេយើងត្រូវផ្ញើអត្ថបទដែលចង់ផ្សាយនឹងឲ្យទៅការអមមានសមុទ្រអមមួយទៀតសូមគោរពលោកសូមឲ្យលោកមេត្តាអនុគ្រោះផ្សាយអត្ថបទរបស់ខ្ញុំក្នុងកសែតលោកផងអញ្ចឹងចុះថាលោកមិនយល់ទោះទេគឺយើងសុំគេមិនមែនមកនិយាយមើងងាយគេនោះយល់ទេសម្ដីនឹងមិនមែនជាសម្ដីអ្នកដឹកនាំទេវាមិនមែនតំណាងមួយជាតិទេហើយមើងងាយអត់ជាតិទៀតដូច្នេះវ៉ាកំហុងនេះជាចោលជាដែនពិតប្រាកដដូចជារឿងថាឲ្យដីសម្បត្តិនឹងវាស់2គីឡូ1គីឡូ2គីឡូពីព្រំដែនឲ្យបានឲ្យដីសម្បត្តិចាក់2គីឡូនឹងស្អីនោះអានឹងមិនយូនយោដែរអានឹងមិនដើរមកតាមនឹងអាណាលោតពីព្រំដែនទៅចុះឯកន្លែងដីសម្បត្តិ2គីឡូកើតក៏មិនដើរតាមនឹងអញ្ចឹងអា2គីឡូនឹងអានឹងបើបណ្ដោយព្រំដែននោះបើគិតទៅវា2គីឡូក្បាលហើយបណ្ដោយតាមតាព្រំដែននោះមិនដឹងជាប្រមាណគិតជាហិកតាមិនដឹងជាប្រមាណទៅទៀតគិតថាស្ទឹងវាហូរវា20ហិកតាបាត់ទៅហើយចុះបណ្ដោយទៅទៀតនោះគិតជាក្បាលវាឲ្យគិតបណ្ដោយទៀតនឹងអានស្អីនឹងអានឹងមិនបញ្ញោចវាកំងខ្លួនឯងចោលសុតសាឃើញថាការប្រជុំថ្មីថ្មីនេះគឺប្រជុំរបៀបចោលសុតសាបងហើយដល់ប្រជុំហើយយ៉ាងម៉េចបើទៅជារបាយការណ៍យូននោះច្រើនជាងយូននេះគេរីកាបានច្រើនជាងលឿនជាងទៅជាយកតែសម្ដីបោះប្រែពីយូនមកវិញមកផ្សាយផលិតផលអញ្ចេះផលិតផលចុះចុះខ្មែរនឹងស្អីនឹងអត់ចេះអសរទេអីឃើញថាអត់ចេះមែនការប្រជុំនឹងអត់មានរបៀបប្រជុំទេបើមានរបៀបប្រជុំណារបៀបប្រជុំណាកាលណាដល់ប្រជុំចប់គឺផលិតផលបានធៀបវាអត់ចាំស្អែកទេនេះបើគេចេះទៅបើជាចោលនឹងវាលាក់តាមវិរបាយការណ៍ប្រជុំហ្នឹងទៅកាលណាប្រជុំណាខ្ញុំបង្រៀនតិចទៅពេលប្រជុំណាត្រូវរើសលេខាត្រូវមានម្នាក់លេខាលេខានឹងមិនមានលេខាត្រួតទេលេខាខ្មែរលេខាអន្តរជាតិអានឹងលេខាត្រួតលេខាខ្មែរគឺអ្នកសរសេរសរសេររបៀបប្រជុំរបៀបរាយការណ៍ហ្នឹងអ្នកណាថាម៉េចណាថាម៉េចគឺត្រូវសរសេរតែហ្នឹងតែពេលចប់គឺយើងបានលទ្ធផលព្រៀងព្រោះតែជាយូនគេមានគេមានអាយនេះអត់មានអីអត់មានអីហើយដើរតិចពីអ្នកខ្សែទៀតអានឹងជាការប្រជុំល្ងង់តោះមកប្រជុំលក្ខអញ្ចឹងប្រជុំនេះប្រជុំយកសិតតែមនុស្សអនាគរជនទៅអត់ចេះអសរអីទេអនាគរជនគឺមិនចេះអសរប្រែជាទៅអត់ចេះអសរទេមកទៅជាអត់ដឹងលទ្ធផលប្រជុំមកខាងម៉េចនេះរឿងលទ្ធផលនៃការប្រជុំនេះគឺអញ្ចឹងហើយដល់ក្រោយមកទៀតយ៉ាងម៉េចអាការប្រជុំនឹងលើកយ៉ាងម៉េចលើកយកតែរឿងបានព្រមព្រៀងគ្នាពីឆ្នាំ85ពីឆ្នាំ79ខ្ញុំប្រាប់ហើយប្រាប់ទៀតឃើញទេបងប្អូនឃើញទេ79នឹងនេះកំប្រើពាក្យកម្ពុជាកំតើកម្ពុជាបានឯកភាពគ្នាពី79ពី8ប្រមាណអីហ្នឹងមិនមែនកម្ពុជាទេ
កម្ពុជាអត់បានទៅឯកភាពជាមួយយូនទេអាហ្នឹងអាយ៉ងតើអាយ៉ងវាអត់តំណាងឲ្យកម្ពុជាបានទេវាគ្មានកៅអីនៅអង្គការសហប្រជាជាតិទេអាយ៉ងអត់មានទេ79 8ប្រមាណអីនោះដូច្នេះកុំយករឿងហ្នឹងមកធ្វើជាទីសំអាងហើយវាទៀតកិច្ចព្រមព្រៀងប៉ារីសសម្លាប់អស់ហើយអាកិច្ចព្រមព្រៀងអស់ហ្នឹងនោះនិយាយរឿងអីទៅយកអាហ្នឹងមកអាងទៀតឬមួយអាងសន្ធិសញ្ញាបំពេញបន្ថែមសន្ធិសញ្ញាបំពេញបន្ថែមអត់បានការទេសន្ធិសញ្ញាបំពេញបន្ថែមរបស់សម្ដេចសីហមុនីស្អីគេនឹងអត់បានការទេពីព្រោះស្ដេចនឹងសោយរាជដោយមិនកាន់អំណាចបើសោយរាជដោយមិនកាន់អំណាចទៅបន្ថែមស្អីក៏គ្មានន័យអីដែរព្រោះវាអត់អំណាចយល់ទេអញ្ចឹងបើអញ្ចឹងក៏ស្ដេចសោយរាជដោយមិនកាន់អំណាចឲ្យទៅសញ្ញាបានអញ្ចឹងអ្នកណាផ្សេងទៀតដែលអត់អំណាចដូចជាខ្ញុំដូចជានិកេតទាំងឡាយទាំងអស់ហ្នឹងក៏ចេះតែធ្វើបានទាំងអស់គ្នាព្រោះអត់អំណាចដូចតែគ្នាដូច្នេះត្រូវយល់ពាក្យខ្មែរដូច្នេះកុំយករឿងនឹងមកជាទីសំអាងហើយកុំយកឈ្មោះកម្ពុជាទៅប្រើកាលណាតែយកឈ្មោះកម្ពុជាហ្នឹងហើយដែលយើងអោឈ្មោះថាចោសុខសាទៅទៀតចោលួចចិត្តយកទេឈ្មោះកម្ពុជាទៅប្រើអញ្ចឹងដូច្នេះសូមឲ្យបងប្អូន Facebook ត្រូវញាក់រលឹកក្នុងរឿងហ្នឹងត្រូវចេះទប់ទល់ក្នុងបញ្ហាហ្នឹងដូចជាថាយើងយកផែនទីកម្ពុជាទៅតំដល់តាមបញ្ជារបស់ស៊ីនូអេជដាំខុសតើទេតែនៅយកទៅណែស៊ីនូអបានបញ្ជាណាទេលោកយកផងទៅយកទៅណែកុំប្រាពៀនចឹងនិយាយថាផ្ដាស់ខុសនេះខុសច្បាប់ណាស់ដូច្នេះហើយកុំយកមកអាងទៀតអារឹង85ប៉ះអីនោះអត់មានរាទូស្គាល់ទេនុងជារដ្ឋាភិបាលអាយ៉ងយូនលើកបន្ទប់បើនិយាយតាមអូខ្លាំងទៅទៀតអបក្នៅលើកជាទីគេថាឆ្កែបំរើយួនវាចរចាជាមួយនឹងចង្វាយរបស់វាភាសានយោបាយអាក្រក់ស្ដាប់ជាងអាយ៉ងទៅទៀតគេហៅឆ្កែបំរើយួនតែនិយាយថាអាយ៉ងវាស្រាលតែនិយាយអបចំមកវាគេថាឆ្កែបំរើយួនមានប៉ែនសវណ្ណមានអីហ្នឹងដែលសំខាន់ម្លាក់ខ្លួនមកធ្វើឯជំនះសង្គ្រោះជាតិស្អីហ្នឹងមកកែទេប៉ែនសវណ្ណគ្មានថ្ងៃកែទេដូចជាស៊ីមអញ្ចឹងស្លាប់មកជីវិតនៅក្បត់ជាតិគ្មានកលាកែទេដូច្នេះកុំយករឿងនឹងមកអះអាងខូក្រោយមកទៀតយ៉ាងម៉េចនៅពេលដែលប្រជុំហើយអត់មានប្រាប់លទ្ធផលអីទេត្រូវតែថ្មីថ្មីនេះថ្មីថ្មីនេះយូនគេចេញហ្នឹងយូនគេចេញថាអូគេលុបស្រាប់3ហើយគេជី8នេះគេលុប3ហើយហើយគេឈប់ធ្វើអីអាលេនឋានរឿងអីនៅតាមព្រំដែនហ្នឹងដល់ពេលយូនគេចេញបកាន់ជាងមកបានថ្មីនេះគេធ្វើអីគេថាអានឹងជាលទ្ធផលនៃការប្រជុំគ្នាថ្ងៃមុនឃើញទេបងប្អូនស្ដាប់បានទេក្នុងន័យនេះកាលដែលយូនអត់ទាន់ថាដែលគវិក្បាលដោយគោស្រាំងទីចឹងគោស្រាំងទីមកគវិក្បាលខ្ញុំជប់ពីគោខ្ញុំដឹងច្បាស់ណាស់នឹងចឹងដល់គវិក្បាលគឺតែមានអ្នកកសែតដល់ពេលយូនគេថាអូគេនឹងលុបគេលុបស្រាប់ដីហ្នឹងបាត់ឯងតាំងស្រីទេអានឹងជាលទ្ធផលដែលបានប្រជុំគ្នាថ្ងៃមុនឃើញទេឃើញសារធាតុជាអាយ៉ងនេះអាយ៉ងវានៅតែអាយ៉ងដដែលតែថាខ្មែរស្លាប់អស់3លាននាក់ហ្នឹងយូនវាស្រែកជួយបានអាយ៉ងវាស្រែកតាមតែថាប៉ុលពតអៀងសេរីឃីសុផាន់ជាគិតកោហ្នឹងយូនវាស្រែកជួយបានពួកអាយ៉ងវាបន្តតាមឥឡូវទៀតបែរគ្នាអាយ៉ងនៅតែអាយ៉ងដដែលដូចពាក្យចាស់លោកថាឆ្កែកន្ទុយឃ្វីនវានៅតែឃ្វីនដដែលឃ្វីនដដែលវាស្រែកតាមតាយូនដដែលគេថាសារធាតុជាអាយ៉ងនេះពិតប្រាកដណាស់ហើយយើងឃើញច្បាស់ទៀតនៅពេលដែលស្រែកថានេះជាលទ្ធផលអីហ្នឹងនេះជាការអបប្រាស់ត្រូវតែយូនស្រែកត្រូវតែយូនឲ្យភ្លើងធៀវពេលខ្លួនឯងនេះបន្តថានេះជាលទ្ធផលអួតកាលសីឡាសីឡាដោយសំរៀងស៊ីអញ្ចឹងហើយតែឃើញកាលណាគេធ្វើអីហ្នឹងសំងាកទៅធ្វើគេដែរអានេះគេហៅសីឡាអានេះដូចគ្នាដែរអាយ៉ងឲ្យសីឡាទៀតមកលើកមកអីយ៉ាងកុំលេងស្នៀតហ្នឹងគោះពេលហើយឥឡូវនេះយើងឃើញហើយយើងឃើញក្រយៅរបស់អាយ៉ងពិតប្រាកដហើយឥឡូវទី5ឥឡូវនេះចូលដល់ទី5នៅក្នុងទី5នេះខ្ញុំសូមជម្រាបបងប្អូនឲ្យដឹងអំពីសភាពការនៅកម្ពុជាសព្វថ្ងៃសភាពការនៅកម្ពុជាសព្វថ្ងៃនេះយួនធ្វើម៉េចយួនវាបងវាយសភាពការយួនប្រកែណាស់កន្លែងហ្នឹងខ្ញុំនិយាយមិនអួតទេតែខ្ញុំនិយាយតាមជាក់ស្ដែងមានតែពួកអ្នកប្រៃម៉ាគីទេដែលដឹងល្បិចហ្នឹងហើយក៏មិនដឹងទាំងអស់គ្នាទេមិនដឹងទាំងអស់គ្នាមិនប្រៃម៉ាគីទាំងអស់ដឹងទាំងអស់ទេដឹងតែខ្លះទេយួនពូកែញាក់សភាពការឬពូកែបងវែងសភាពការណាយើងស្ទើស្ទើអត់ដឹងយួនបងវែងសភាពការទេដោយសំរឿងស៊ីអត់ដឹងយួនបងវែងសភាពការទេតាំងខ្លួនឯងជាគណៈបកប្រឆាំងតាមការពិតមិនមែនប្រឆាំងទេគណៈបកហ្នឹងដើរពីក្រោយយួនរហូតបើប្រឆាំងទៅលស្ទាក់ពីមុខ
ឬក៏ដើរប្រច្រាស់ពីមុខឲ្យទល់គ្នាហ្នឹងមិនថាប្រឆាំងនេះដើរតាមតែយូនរហូតឥឡូវនេះយើងមកដល់សភាការនេះយ៉ាងម៉េចយូនបងវែងសភាការអញ្ចឹងយើងត្រូវដឹងយើងត្រូវដឹងថាសភាការដែលយូនវាត្រូវកាន់ទឹកប្រកាសអាភិបទឹកប្រកាសហ្នឹងយ៉ាងម៉េចយើងត្រូវដឹងអាទឹកប្រកាសបើយើងដឹងអាទឹកប្រកាសទើបយើងដឹងអាបងវែងយើងដឹងអាខ្លែងខ្លាយយើងដឹងអាបន្លំចឹងអាទឹកប្រកាសហ្នឹងយ៉ាងម៉េចយូននៅកម្ពុជាយើងដឹងហើយតើថាបញ្ហាកម្ពុជាគឺយូនឈ្លានពានកម្ពុជានេះជាបញ្ហាអ៊ីចឹងយូនឈ្លានពានកម្ពុជានេះវាក្នុងទ្រង់ទ្រាយយ៉ាងម៉េចលោកអ្នកដឹងហើយតើលោកមើលឃើញប្រតិដំណើរឈ្មោះទៅទិសខាងលិចពីដើមមកទៅត្បូងឥឡូវរកបែរពីត្បូងមកលិចមកលិចវាប៉ះយើងហើយអ៊ីចឹងអ៊ីចឹងពេលដែលវាដើរមកលិចនឹងវាដំណើរទៅយ៉ាងម៉េចគឺវាត្រូវដើរយកកម្ពុជាឲ្យបានក្នុងរយៈកាល100ឆ្នាំចាប់តាំងពីឆ្នាំ1930ដល់ឆ្នាំ2030ខាងមុខនេះឥឡូវដល់ឆ្នាំ2015ហើយ2015នេះយ៉ាងម៉េចគឺវាបាន85ឆ្នាំហើយអញ្ចឹងវានៅសល់តែ15ឆ្នាំទៀតទេពីឥឡូវទៅពី15ទៅ30វានៅសល់តែ15ទៀតនេះជាសភាពការពិតនេះជានយោបាយពិតនេះជានយោបាយយុទ្ធសាស្ត្រដែលយន់វាក់ដូទេវាក់ដូទេនយោបាយវាអញ្ចឹងអញ្ចឹងក្នុងផែនការដែលថាយកកម្ពុជាឲ្យបានក្នុងរយៈកាល100ឆ្នាំដល់ឆ្នាំ2030ខាងមុខនេះអានេះវាជានយោបាយយុទ្ធសាស្ត្រគេអត់ដូទេអញ្ចឹងគេបង្វែងយ៉ាងម៉េចអរយើងមើលរបៀបគេបង្វែងបងប្អូនមើលមែនទែនកុំជឿខ្ញុំឲ្យគិតខ្លួនឯងមើលខ្លួនឯងគិតខ្លួនឯងតែកុំជឿខ្ញុំកុំជឿខ្ញុំខ្ញុំគឺណប្រាប់ទេតែមើលខ្លួនឯងតែគេបង្វែងសភាពការនេះគេបង្វែងយ៉ាងម៉េចនៅក្នុងពេលដែលព្រំដែនខាងកើតគេបង្វែងគេធ្វើឲ្យរឿងទាំងអស់នឹងកើតរឿងនៅព្រំដែនខាងកើតតែរឿងណាឡើយតែរឿងព្រំដែនខាងកើតដែរដូចមានវាយមានចូលមកជីកស្រះអីធ្វើឲ្យមនុស្សទាំងអស់នោះដែរមើលព្រំដែនទាំងអស់គ្នាកំពុងដែរមើលព្រំដែនមើលរឿងព្រំដែនខាងកើតពេលដើមគេបង្វែរមកព្រំដែនខាងលិចរឿងថៃព្រះវិហារអីបើយើងខានចេះចុះតែគេប្រមាថកើតនេះឥឡូវនោះមេរហាដៃកូនរហាស្នេហ៍ណាប្រយ័ត្នណាប្រយ័ត្នវិបត្តិនៅព្រំដែនខាងកើតនឹងយើងឃើញហ่ะកំពុងមានរឿងហ្នឹងមែនទេអូទៀមទៀតផែនទីអីចេះចុះហើយក្នុងនឹងគេធ្វើម៉េចយើងឃើញហោណាំហងធ្វើកំណត់ទូតហោណាំហងចាប់បានធ្វើកំណត់ទូតអញ្ចឹងបើឃើញអញ្ចឹងបងប្អូនអូអបាទហ៎អានេះគេធ្វើឲ្យបងប្អូនអមេគេកូនគេទៅបែរគេធ្វើអញ្ចឹងវត្តបញ្ហាអីទេគេចេះជេរគ្នាគេចេះខឹងគ្នាគ្នាគេទេគេធ្វើឲ្យតែយើងអស់យើងឃើញអញ្ចឹងអូហ្នឹងហ្មងល្អហើយខំធ្វើកំណត់ទូតអីតវ៉ាជាមួយយូនអញ្ចឹងអូមិនសែនអីតែខ្ចីផែនទីអញ្ចឹងអូល្អហើយបើរឿងព្រំដែននៅវាអត់អីទេវាប្រកករដ្ឋាភិបាលយើងជាលឹកអីគេចុះឃើញទេគេចិត្តបងប្អូនទៅអញ្ចឹងអានឹងគេថាបងវាយសភាពការបងប្អូនមើលហើយឥឡូវនេះមើលតកែតកុំភ្លេចណាពេលដែលបងប្អូនមើលទៅកើតចឹងកុំភ្លេចវាមានរឿងអីផ្សេងនេះគេធ្វើដើម្បីបង្កើតរឿងផ្សេងហើយក្រៅពីនឹងក្រៅពីរឿងកំណត់ទូទិញគេឃើញស្អីទៀតកោយើងឃើញគេចាប់យួនប្រមាណអ្នកនោះដែលថាមិននៅខុសច្បាប់មកបញ្ជូនទៅស្រុកយួនវិញសម្ដេចអត់ទេឃើញហ៎រដ្ឋាភិបាលនឹងព្រោះចេះហើយគេបញ្ជូនដើម្បីអីដើម្បីឲ្យលុកកាន់កាលដែលគេបញ្ជូនអាលិចបើគេបញ្ជូនអាលិចតែមួយគេមិនបញ្ជូនអ្នកដទៃទៀតគេខុសយើងគេបញ្ជូនប្រមាណអ្នកនឹងទៅតែគេបញ្ជូនយួននឹងទៅគេធ្វើជាឃើញយួនទៅហើយយួនមកនៅប្រមាណ10-20ឆ្នាំហើយទើបមិនដល់ឃើញខុសច្បាប់ប្រមាណអ្នកនឹងតាមពិតនៅស្រុកខ្មែរទៅប្រមាណខុសច្បាប់តែទាំងអស់ហ្នឹងវាអត់មានត្រូវច្បាប់ទេខ្ញុំថាឡើយដល់តែម្នាក់តែម្នាក់ហ្នឹងក៏វាអត់មានយួនស្របច្បាប់ដែរអត់មានយួនណាស្របច្បាប់ទេអាចជាតាប្រើនេះនេះខុសច្បាប់អនុស្រោតច្បាប់ដើម្បីអីដើម្បីឲ្យបងប្អូនអអញ្ចឹងអញ្ចឹងឲ្យបងប្អូនឃើញគេចាប់បញ្ជូនទៅប្រមាណទៅស្រុកវិញហ្នឹងអណាអណាអានឹងគេបង្វែរសភាពការអញ្ចឹងអាសភាពការពិតលើពីហ្នឹងយ៉ាងម៉េចនៅពេលដែលគេបញ្ជូនយួន100នាក់ទៅណាអាមួយសែនអាមួយលាននោះវាចូលនៅពេញទលេសាបទៅនៅពេញទលេសាបពេញក្បួនឆ្នាំពេញបាត់ដំបងពេញព្រៃអត់ឃើញទេណាអោមើលឃើញព្រំដែនវិបត្តិព្រំដែនអូយូនចូលមកគូតំបន់សោះហើយអូធ្វើដីជីកស្រះអីហ៎អូហូហើយបងប្អូនឃើញតែបងប្អូនអត់ឃើញយូននៅសមាគមយូនប្រមាណខេត្តប្រមាណខណ្ឌហ្នឹងអត់ឃើញទេចាហ្នឹងស្អីហ្នឹងអាហ្នឹងមិនហូហើយទេមិនហូព្រំដែនទេតាមពិតមិនមែនហូព្រំដែនប្រមាណគីឡូហ្នឹងទេវាហូដល់ព្រំដែនខាងលិចទៅហើយដីយូនរងៃទៅយូននៅត្រង់ណាគឺដីវាត្រង់ហ្នឹងចាំមកច្បាស់ប្រជាជនយួនម្នាក់គឺកងទ័ពយួនម្នាក់ចាំមកច្បាស់ក្នុងនេះអញ្ចឹងយួនវានៅត្រង់ណាគឺដីវាត្រង់ហ្នឹងព្រឹកអីបងប្អូនទៅឃើញថាយួនរំកិលហូព្រំដែន1គីឡូ2គីឡូតាមទៅរំកិលដល់ទៅព្រំដែននេះលេចតែតាមយួននៅត្រង់ណាដីយួនត្រង់ហ្នឹង
ម្មច្បាស់ប្រជាជនយួនម្នាក់គឺកងទ័ពយួនម្នាក់អស់ប្រជាជនកម្ពុជាទើបអស់ពលពលខ្ញុំខំនិយាយនេះខ្ញុំខ្លាចគេបាំងធារកាសតែគេធ្វើអញ្ចឹងបាំងទៅអ៊ីនធឺណិតរត់មិនរួច Facebook រត់មិនរួចអញ្ចឹងបងប្អូនត្រូវចាំកន្លែងហ្នឹងទៅគេលោកថ្ងៃណាអាយ៉ងហ៊ុនសែនឬក៏ប៉ាក់ពូអាយ៉ងហ៊ុនសែនគេធ្វើអញ្ចឹងបាំងទៅបងប្អូនច្បាស់ច្បាស់ដល់រឿងទេអញ្ចឹងបងប្អូនបានឮរឿងហ្នឹងហើយឆាប់នាំលៀបផ្សាយទៅឆាប់នាំគ្រាបផ្សាយឲ្យបានច្រើនពីព្រោះសល់តែ15ឆ្នាំទៀតទេយួនត្រូវយកកម្ពុជាឲ្យបានតាមនយោបាយស្របច្បាប់ដូច្នេះត្រូវផ្សាយបន្តគ្នាឲ្យបានច្រើនឥឡូវនេះយើងឃើញល្បិចមួយទៀតតែគេកំពុងបំវែងសភាពការបំវែងយ៉ាងម៉េចទៀតបំវែងនៅក្នុងថ្ងៃច័ន្ទថ្ងៃច័ន្ទទី13ខែកក្កដាឆ្នាំ2015យើងនេះសភាគេនឹងប្រជុំអនុម័តច្បាប់សមាគមនិងអ្នកអង្គការក្រៅរដ្ឋាភិបាលអីត្រូវចេះស្ដាប់ពាក្យស្ដាប់ពាក្យយ៉ាងម៉េចច្បាប់នឹងគេធ្វើសម្រាប់ពួកសមាគមនិងអង្គការក្រៅរដ្ឋាភិបាលទីក្តោពួកនឹងហើយយើងត្រូវរកឲ្យឃើញថាតើអង្គការក្រៅរដ្ឋាភិបាលនឹងមានស្អីខ្លះត្រូវចេះវិនិច្ឆ័យរងអញ្ចឹងសមាគមនិងអង្គការក្រៅរដ្ឋាភិបាលអញ្ចឹងអង្គការក្រៅរដ្ឋាភិបាលនឹងមានអីខ្លះនេះច្បាប់តែគេប្រងធ្វើគ្រប់គ្រងនេះគេប្រងគៀបសង្កត់នឹងគេប្រងធ្វើអញ្ចឹងអញ្ចឹងយើងសួរថាអ្នកណាខ្លះដែលជាអង្គការក្រៅរដ្ឋាភិបាលមិនមែនគ្រាន់តែជាពួកអង្គការក្រៅរដ្ឋាភិបាលធម្មតាដែលលោកអ្នកស្គាល់ហើយទេសូម្បីតែគណៈបកក៏ក្រៅរដ្ឋាភិបាលដែរអញ្ចឹងតើគេធ្វើច្បាប់នឹងគ្រប់គ្រងគណៈបកទាំងអស់ដែរឬទេបើគេគ្រប់គ្រងតែសមាគមហើយគេមិនគ្រប់គ្រងគណៈបកហើយគណៈបកគេធ្វើអីក៏ចេះតែបានអានឹងច្បាប់នឹងវាលំអៀងខ្លាំងទៅហើយនេះយើងដឹងអញ្ចឹងអញ្ចឹងនៅពេលដែលសភាគេប្រឹងនឹងអនុម័តច្បាប់នឹងបងប្អូនទូហើយបងប្អូនខឹងហើយបងប្អូនតបថាកុំធ្វើកុំសម្រេចកុំយកច្បាប់នឹងអីចេះចុះបងប្អូនហាមគេអញ្ចឹងណាអត់បានទេព្រោះបងប្អូនគ្រប់ត្រគេរួចទៅហើយរឿងច្បាប់នេះបងប្អូនមកគប់ច្បាប់នឹងគប់អត់ជាប់ទេខ្ញុំនិយាយនេះខ្ញុំមិនចង់ឲ្យបងប្អូនចំណាយញើសឈាមចំណាយកម្លាំងទៅគប់របស់តែអត់ប្រយោជន៍បងប្អូនគប់តែរឿងសភាធ្វើច្បាប់នឹងអនុម័តច្បាប់នឹងខុសហើយគប់វាមិនចប់បើបងប្អូនគប់ឲ្យចប់គប់ធ្វើតាមខ្ញុំតាំងពីប្រាប់យូរហើយបងប្អូនកុំទទួលស្គាល់រាជរដ្ឋាភិបាលបើបងប្អូនទទួលស្គាល់រាជរដ្ឋាភិបាលបងប្អូននៅនាយករដ្ឋមន្ត្រីអរិទ្ធសភាបើបងប្អូននៅតែទទួលស្គាល់អញ្ចឹងគេនៅតែមានអំណាចធ្វើរបស់នឹងដដែលទោះបីគេអត់ធ្វើថ្ងៃច័ន្ទហ្នឹងក៏គេធ្វើថ្ងៃណាទីបានដែរព្រោះបងប្អូនស្គាល់ឬបងប្អូនឲ្យអំណាចគេទៅហើយអញ្ចឹងកុំខ្ទប់របស់ដែលអត់ប្រយោជន៍បើបងប្អូនចង់ខ្ទប់ឲ្យបានប្រយោជន៍អត់គេធ្វើទៅច្បាប់នឹងអត់គេធ្វើទៅតែបងប្អូនកុំទទួលស្គាល់រាជរដ្ឋាភិបាលព្រោះមិនមែនរាជរដ្ឋាភិបាលទេតែជារដ្ឋាភិបាលអាយ៉ងសព្វសាអានឹងជាគណិតរបស់រដ្ឋាភិបាលអាយ៉ងវាមិនមែនរាជរដ្ឋាភិបាលទេកុំទទួលស្គាល់ជារាជរដ្ឋាភិបាលរាជរដ្ឋាភិបាលគេមានទស្សនវិជ្ជារាជធរពាក្យថារាជរដ្ឋាភិបាលណាល្អណាស់ណាគេស្ដាប់រះគេមានទស្សនវិជ្ជារាជធរស្ដេចមានអំណាចស្ដេចមានរិទ្ធស្ដាប់រះជាម្លប់រះអានឹងរាជរដ្ឋាភិបាលវាអញ្ចឹងអញ្ចឹងបើអត់ស្ដាប់ចោះអញ្ចឹងវាមានរាជរដ្ឋាភិបាលស្អីអានឹងអាយ៉ងសុខសាន្តពីព្រោះអាយ៉ងណាអាយ៉ងគេអត់ស្ដាប់អ្នកណាក្រៅពីចង្វាយរបស់គេទេបងប្អូនស្រីយ៉ាងម៉េចក៏បានដែរព្រោះគេស្ដាប់ចង្វាយរបស់គេចង្វាយរបស់គេគឺយូរនេះណោះដូចរឿងប្រជុំអញ្ចឹងឃើញទេពេលទៅចង្វាយគេឲ្យភ្លើងធៀមមកបានគេថាតាមបើបងប្អូននៅតែទទួលស្គាល់រាជរដ្ឋាភិបាលហើយបងប្អូនមកខ្ទប់អញ្ចឹងខ្ទប់អត់បានទេខ្ទប់ប្រមាណឆ្នាំទៀតអត់ដែរដូច្នេះបងប្អូនត្រូវកុំខ្ទប់របៀបហ្នឹងទោះបីបងប្អូនខ្ទប់ក៏គេនៅតែធ្វើដែរអោះគណៈកម្មប្រចាំរៀបខ្លួនថាខ្លួនមិនចូលប្រជុំទេមិនចូលទៅលើកដៃអនុម័តច្បាប់នេះមិនចូលឲ្យទៅវាអត់សំខាន់ទេវាសំខាន់ណាស់ត្រង់ឲ្យយើងបានចូលទៅស្បាត់ជាមួយគ្នានោះនោះចាយតើដល់តែពេលគេប្រជុំយើងមិនទៅវាបញ្ហាគេជួយតែគេបានតើដល់អីទេហ្នឹងហើយអ្នកឯងតែហ៊ានអត់ទៅយូរយូរកាត់ប្រាក់ខែទៀតទៅទៀតដែរហ្នឹងឃើញទេព្រោះណៃឲ្យអំណាចគេទៅហើយតែឲ្យអំណាចគេទៅហើយដូច្នេះបើសិនណាជាបងប្អូនដឹងការពិតក្នុងរឿងនឹងក្នុងរឿងផែនការដែលយូនយោគកម្ពុជា100ឆ្នាំនេះអ្វីអ្វីដែលគេធ្វើនេះគេធ្វើបងវែងបងប្អូនទេគេធ្វើបងវែងបងប្អូនទេកុំឲ្យបងប្អូនមើលឃើញកិច្ចប្រឹងប្រែងប៉ារីស
ទឹះដៅរបស់យើងគឺស្អីទឹះដៅរបស់យួនគឺស្អីយើងត្រូវចែកទឹះដៅឲ្យបានច្បាស់លាស់ទឹះដៅរបស់យួនគឺយកកម្ពុជាឲ្យបានក្នុងរយៈកាល100ឆ្នាំគឺត្រូវបាននៅ2030ហ្នឹងបើយើងត្រូវមានអីដើម្បីការពារបើយើងចង់ការពារស្រុកគឺយើងត្រូវការពារតាមកិច្ចព្រមព្រៀងប៉ារីសតាំងពីឆ្នាំ1991រហូតមកយើងអត់ត្រូវការអីក្រៅពីកិច្ចព្រមព្រៀងប៉ារីសទេយើងយកកិច្ចព្រមព្រៀងប៉ារីសដូច្នេះអ្វីដែលកើតឡើងតាមស្មារតីនៃកិច្ចព្រមព្រៀងប៉ារីសគឺយើងគ្រប់គ្រងអ្វីដែលមិនមែនកើតពីកិច្ចព្រមព្រៀងប៉ារីសយើងអត់គ្រប់គ្រងអញ្ចឹងទៅបីគេធ្វើច្បាស់បានធ្វើទៅព្រោះតែយើងមិនទទួលស្គាល់នៃអង្គរដ្ឋាភិបាលទេអត់ទទួលស្គាល់ទេចាំបានទេគឹមសខាថាសុភាឯកោអលង្ការសខាទាំងគួយលើសុភាឯកោទៅហើយតែវាបានប្រយោជន៍អីបើសុភាឯកោយ៉ាងហ្នឹងបានប្រយោជន៍អីឲ្យគេធ្វើទៅតែយើងគុំទទួលស្គាល់យើងចេញសេចក្តីប្រកាសយើងមិនទទួលស្គាល់រាជរដ្ឋាភិបាលដែលកាត់ក្រៅកិច្ចប្រំពៃប៉ារីសនេះទេឲ្យមិនមិនចឹងឲ្យមិនមិនចឹងហើយដូច្នេះថ្ងៃនេះខ្ញុំបានជម្រាបបងប្អូនយ៉ាងនេះខ្ញុំសប្បាយចិត្តគុំឲ្យបងប្អូនចំណាយកម្លាំងទៅគប់របស់ដែលអត់ប្រយោជន៍ព្រោះបងប្អូនឲ្យអំណាចទៅគេហើយបងប្អូនបោះឆ្នោតឲ្យគេហើយបងប្អូនទទួលស្គាល់គេ68មួយខាង68មួយខាង55ហើយបងប្អូនប្រើពាក្យរាជរដ្ឋាភិបាលហើយគឺអំណាចជានឹងឯងគេយកមកសង្កត់បងប្អូនវិញដូច្នេះដើម្បីទប់ទល់នឹងបញ្ហានេះបានហើយទប់ទល់នៅក្នុងបញ្ហាផែនការយូនផងឲ្យផងនេះបានបងប្អូនត្រូវងាកទាំងអស់គ្នាត្រូវងាកទៅរកអាវុធដ៏ពិសិដ្ឋទាំងអស់គ្នាចាប់ពីពេលនេះទៅសូមបងប្អូនកុំនិយាយអ្វីកុំធ្វើអ្វីដែលមានន័យថាទទួលស្គាល់រាជរដ្ឋាភិបាលគឺកុំទទួលស្គាល់ព្រោះរាជរដ្ឋាភិបាលនេះជារាជរដ្ឋាភិបាលចោលទេជារាជរដ្ឋាភិបាលខុសច្បាប់កិច្ចព្រមព្រៀងប៉ារីសទេដូច្នេះចាប់ពីពេលនេះទៅយើងត្រូវប្រុងស្មារតីគឺយើងចាប់ផ្ដើមធ្វើតាមកិច្ចព្រមព្រៀងប៉ារីសទាំងអស់គ្នានៅឆ្នាំ2016ខាងមុខនេះដូច្នេះសល់ពេលពីឥឡូវទៅប្រហែលជាកន្លះឆ្នាំទៀតទេសម្រួលចិត្តទាំងអស់គ្នាគឺកុំទទួលស្គាល់អ្វីដែលមិនមែនកិច្ចព្រមព្រៀងប៉ារីសសូមអរគុណ